សូមក្រាបថ្វាយបង្គំប្រធានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដល់ខ្ពង់ខ្ពស់អំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរថ្ងៃនេះខ្ញុំព្រះករុណាអត្មាភាពគ្រាន់តែឡើងចូលរួមមតិគំនិតយោបល់ខ្លះៗនៅជុំវិញនៃបញ្ហាស្រុកទេសរបស់ពលយើងដោយញាតិញោមបានមើលឃើញទាំងអស់គ្នាហើយនៅក្នុងទង្វើនិងសកម្មភាពរបស់ពលរដ្ឋាភិបាលរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលបានដឹកនាំដោយលោកហ៊ុនសែនសប្តាហ៍នេះសកម្មភាពទាំងនេះយើងបានដឹងទាំងអស់គ្នាហើយថាអ្វីក៏ដោយដែលការដឹកនាំទាំងអស់នោះក្រោមរូបភាពនៃពាក្យពេចន៍ទៅថាការរក្សាសន្តិភាពការរក្សាសន្តិសុខជូនដល់ប្រជារាស្ត្រតាមការពិតទៅអ្វីដែលជាការលើករបស់ពលលោកហ៊ុនសែននោះគឺជាពាក្យពេចន៍ផ្ទុយជាពាក្យពេចន៍ផ្ទុយស្រឡះអំពីសម្ដីដែលលោកបានពោលពីព្រោះយើងបានដឹងដល់អ្នកគ្នាហើយថាលោកហ៊ុនសែនក៏តែងតែពោលនិយាយថាគាត់ខំប្រឹងប្រែងការពារសន្តិភាពគ្រប់រូបភាពណាក៏ដោយធ្វើម៉េចដើម្បីនឹងរក្សាសន្តិភាពជូនប្រជាពលរដ្ឋនិងប្រជាណាចក្រកម្ពុជាឬក៏ប្រទេសជាតិនឹងឲ្យបានប៉ុន្តែយើងដឹងហើយយើងថាសម្ដីរបស់ពលលោកហ៊ុនសែនដែលលោកបាននិយាយនោះគឺជាពាក្យផ្ទុយបងគឺជាពាក្យផ្ទុយស្រឡះពីព្រោះនៅក្នុងប្រធានបទដែលជាសំណួរដែលបានលើកឡើងនេះក្រាន់តែចង់លើកឡើងថាតើលោកហ៊ុនសែនលោកស្រឡាញ់អំណាចឬក៏ជាស្រឡាញ់ជាតិនៅក្នុងសំណួរទាំងអស់នេះសូមញាតិញោមទាំងអស់មេត្តាពិចារណាទាំងអស់គ្នាដោយយល់ទៅតាមសំណួរទាំងនេះមិនមែនជាគ្រាន់តែយើងលើកឡើងជាថាជាកម្មសិទ្ធិរបស់ប៉ុនបុគ្គលខ្ញុំក៏អនុញ្ញាតភាពផងទេគ្រាន់តែចង់ចោទសួរជាសំណួរដើម្បីនឹងឲ្យបងប្អូនយើងទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ឬក៏នៅក្នុងសង្គមជាតិរបស់ប៉ុនយើងនឹងគឺថាបានដឹងអំពីពិចារណាទាំងអស់គ្នានៅក្នុងកម្រិតរបស់ប៉ុនមេដឹកនាំដែលមានសពថ្ងៃហ្នឹងថាតើលោកហ៊ុនសែនលោកស្រឡាញ់ជាតិឬក៏លោកស្រឡាញ់អំណាចតាមការពិតទៅអ្វីដែលលោកបានលើកឡើងទាំងស្រុងនោះយើងមើលឃើញថាលោកហ៊ុនសែនលោកថាលោកស្រឡាញ់ជាតិនឹងស្រឡាញ់ពលរដ្ឋស្រឡាញ់សាសនាស្រឡាញ់ទឹកដីស្រឡាញ់មាតុភូមិទាំងអស់ដល់ហ្នឹងគឺអ្វីដែលយើងបានមើលឃើញព្រោះដែលគាត់ចង់និយាយនៅក្នុងសម្ដីរបស់ប៉ុនគាត់ប៉ុន្តែដែលយើងមើលឃើញនៅក្នុងសកម្មភាពនៃទង្វើណា
នៅក្នុងទង្វើជាអសកម្មទាំងឡាយដូចជាវីដេអូនិងរូបភាពស្លាយនៅក្នុងកញ្ចក់ទូរទស្សន៍ពីខាងក្រោយនឹងស្រាប់ហើយថារូបភាពទាំងអស់នេះគឺបង្ហាញអំពីអំពើអសកម្មនៃការដឹកនាំរបស់ប៉ុនកតយើងបានមើលឃើញហើយថាសូម្បីតែប្រៃឈើណាសូម្បីតែប្រៃឈើក៏មិនមានការដែលថែទាំគ្រប់បែបគ្រប់យ៉ាងដូចជាការអះអាងនិងការចង់បានរបស់ប៉ុនខ្លួននោះគឺថាមិនមានទេបងអាហ្នឹងដោយសារអីដោយសារថាពលរដ្ឋវាមានជំនឿជឿជាក់ទៅលើទង្វើដែលអ្នកដឹកនាំថាខ្លួននឹងបានប្រឹងប្រែងកសាងសន្តិភាពរក្សាសណ្ដាប់ធ្នាប់ខ្លួននឹងខំប្រឹងធ្វើនៅក្នុងសកម្មភាពនៃការកសាងជាតិមាតុភូមិយើងមើលឃើញថាវាហាក់បីដូចជាការស្រឡាញ់ជាតិមាតុភូមិដូចជាពាក្យពេចន៍ដែលគាត់បាននិយាយពិតមែនប៉ុន្តែដោយអាត្មាបានលើកអញ្ចឹងថាសូមបីតែប្រៃឈើពលរដ្ឋរបស់ពលខ្លួនគឺថាចង់បានឲ្យមានការការពារការរក្សាដើម្បីនឹងថែទាំទុកសម្រាប់ជាសម្បត្តិជាតិឬក៏ការប្រើប្រាស់របស់ពលជាតិខ្មែរទាំងមូលហ្នឹងបងប៉ុន្តែគាត់មិនអាចរក្សាការពារនៅតម្លៃទាំងអស់ហ្នឹងបានទេគាត់គ្រាន់តែពោលនៅពាក្យសម្ដីផ្ទុយទៅវិញគាត់បានឲ្យគេទៅធ្វើការកាប់បំផ្លាញមានពួកអុកញ៉ាពួកមន្ត្រីអ្នកតូចអ្នកធំរបស់ប៉ុនក្រសួងរបស់ប៉ុនរដ្ឋនោះបើពីព្រោះពួកគេទាំងអស់នោះយើងមើលឃើញហើយថាអ្នកតូចកាប់បានត្រឹមតែឈើអុកធ្វើរបស់ឬក៏ដុតអីអ្នកឯងនោះគឺថាយើងមើលឃើញថាតោនាំទៅចាប់ចងមកបង្ក្រាបហើយឃើញរូបភាពមួយនោះគឺគ្រាន់តែកាប់ដើមបបោះយកមកដើម្បីនឹងធ្វើជាជញ្ជាំងផ្ទះក៏ចាប់ថាជាបទល្មើសព្រៃឈើដែរអាហ្នឹងគ្រាន់តែរូបភាពមួយដែលយើងបានមើលឃើញថារូបភាពខ្លីៗហ្នឹងផងប៉ុន្តែសកម្មភាពពិតទាំងអស់ហ្នឹងគឺថាគាត់មិនអាចធ្វើបានអញ្ចឹងជុំវិញនៃបញ្ហាដតីទាំងទៀតផ្សេងទៀតដែលយើងបានមើលឃើញដែលចោតជាសំណួរចោតជាបញ្ហាហ្នឹងគឺដូចជាបញ្ហាវិបត្តិដីធ្លីព្រោះបញ្ហាវិបត្តិដីធ្លីនៅទូទាំងប្រជាណាចក្រកម្ពុជាវាមិនមែនកើតមានតែមួយកន្លែងទេវាកើតមានទូទាំងប្រជាណាចក្រកម្ពុជានឹងទាំងអស់បងណាកើតមានទាំងអស់ហើយវិបត្តិនៃការកើតមានទាំងអស់នេះយើងបានមើលឃើញហើយថាបណ្ដុំនៃបញ្ហាដែលកើតមានហ្នឹងបើយើងគិតទៅថាវាមិនពិបាកក្នុងការដោះស្រាយទេមិនពិបាកក្នុងការដោះស្រាយប្រហែលទេប៉ុន្តែហេតុអ្វីបានជាពួកគេមិនធ្វើការដោះស្រាយនៅក្នុងបញ្ហាវិបត្តិទាំងអស់ហ្នឹងអាត្មាក៏មានការងឿងឆ្ងល់ចឹងដែរព្រោះឥឡូវដូចជាយើងនិយាយពីបញ្ហានៅត្រឹមតែបរិយាកាសឬក៏នៅក្នុងបង្កក់ទៅចុះបរិយាកាសបើយើងគិតនៅសោះប្រមាណគ្រួសារទៀត30 40គ្រួសារទៀតតែប៉ុណ្ណឹងព្រោះឬក៏70គ្រួសារទៀតតែប៉ុណ្ណឹងបើទំហំនៃបញ្ហាដែលពួកគេអាចដោះស្រាយត្រឹមតែ $300,000 $400,000ហេតុម៉េចបានជាគេដោះស្រាយវាមិនចេញដូច្នេះមានន័យថាពួកគេអត់ស្រឡាញ់ពលរដ្ឋអត់ស្រឡាញ់ជាតិទេពួកគេអត់ស្រឡាញ់ទេបើគេស្រឡាញ់ប៉ុណ្ណឹងគេដោះស្រាយបានហើយគ្មានរឿងអីដែលថាដោះស្រាយមិនចេញទេពួកអំណាចនៅលើដៃខ្លួន
ណាការគ្រប់គ្រងទួនាទីគ្រប់គ្រងអ្វីៗទាំងអស់នៅលើលោកហ៊ុនសែនទាំងអស់មាននៅលើនៅពីណាទេបងអត់មានអ្នកពីណាទៀតទេពីព្រោះលើយើងមើលឃើញទាំងអស់គ្នាអញ្ចឹងអំណាចប្រមូលផ្ដុំនៅតែលើមនុស្សម្នាក់នៅលើតែបុគ្គលមួយឬក៏នៅក្នុងត្រកូលហ៊ុនអញ្ចឹងគេថានៅក្នុងត្រកូលលោកហ៊ុនសែននេះចាឲ្យតែក្រុមបពពួកគ្រួសាររបស់ប៉ុលោកគឺសុទ្ធតែមានអំណាចសុទ្ធតែមានធ្វើសកម្មភាពអ្វីបានតាមអំពើចិត្តដែលខ្លួនបានធ្វើហ្នឹងបងអានឹងវាជាដែលយើងបានមើលឃើញទាំងអស់គ្នាហ្នឹងហើយទង្វើទាំងអស់ហ្នឹងមិនអាចកិច្ចបានទេបងមិនអាចកិច្ចបានទេពួកហើយបានតែកិច្ចវាមិនបានខ្លួនបដិសេធយ៉ាងណាក៏ដោយប៉ុន្តែអាសកម្មភាពដែលបានធ្វើកន្លងមកហើយហ្នឹងឥឡូវយើងមើលឃើញកូនប្រុសរបស់ប៉ុនកតកូនរបស់ប៉ុនកតទាំងអាម៉ានមានទូនាទីធ្វើអីខ្លះនៅក្នុងរាជការហ្នឹងណាអញ្ចឹងសុទ្ធតែធ្វើជាតំណាងរាធ្វើជាមេតបធ្វើជានេះធ្វើជានោះទាំងអស់គឺសុទ្ធតែតំណែងធំធំទាំងអស់ហើយតំណែងទាំងអស់ហ្នឹងវាមិនមានណាមួយហ៊ានប៉ះពាល់ទេអត់មានណាមួយហ៊ានប៉ះពាល់ហើយគ្មានណាមួយហ៊ានរិះគន់ហ៊ានថាទេសូម្បីតែថ្ងៃមុនយើងដឹងដល់អ្នកគ្នាហើយគឺថាលោកគ្រូហៅសុខុនណាគាត់គ្រាន់តែលើកកោតសរសើរសម្ដេចសខេងថាជាផ្កាយសំណាងណាថាជាផ្កាយសំណាងមួយនៅក្នុងប្រជាណាចក្រកម្ពុជានឹងហើយប្រសិនបើសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមិនអាចដោះស្រាយបញ្ហាវិបត្តិធំធំបានទេណាលោកមានចក្ខុវិស័យលោកមើលឃើញថាមានតែលោកសខេងទេដែលអាចធ្វើជានាយករដ្ឋមន្ត្រីឬក៏ក្តោបក្តាប់ប្រជាណាចក្រកម្ពុជាអាចផ្លាស់ប្ដូរបានដោយសារលោកហ៊ុនសែនលោកមិនបានថាជាផ្កាយគ្រោះផ្កាយទេបើក្រិនថាក្រិនឧបមាថាបើជាផ្កាយសំណាងវាជាផ្កាយគ្រោះហើយបើហើយបើជាផ្កាយនាំគ្រោះមហន្តរាយមួយជាតិហេតុម៉េចបានជាលោកហ៊ុនសែនដោះស្រាយបញ្ហាវិបត្តិនឹងមិនបានដូច្នេះលោកមើលឃើញថាអរិយាបទទន់ភ្លន់របស់ពលកសខេងលោកអាចមានអរិយាបទទន់ភ្លន់ក្នុងដំណោះស្រាយរវាងខ្មែរនិងខ្មែរគ្មានបាក់គ្មានពួកយុទ្ធធរលោកស្គាល់ច្បាស់លាស់លោកមិនមែនប្រព្រឹត្តអំពើពុករលួយឬក៏អំពើណាមួយដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់ពលជាតិឬក៏កិត្តិយសរបស់ពលគណៈបកនឹងអត់មានទេអញ្ចឹងបានជាលោកថាអញ្ចឹងបានន័យថាអ្នកណាដែលរិះគន់ឬក៏នៅលើការសរសើរនោះក៏វាជាបញ្ហាមួយដែលកើតមានឡើងដល់ពួកគេដែរដូច្នេះបានន័យថាអ្វីដែលលោកហ៊ុនសែនលោកបានធ្វើលោកបានដឹកនាំហ្នឹងដូច្នេះលោកគ្រូហៅសុខុនហ្នឹងលោកបានមើលមានចក្ខុវិស័យមើលឃើញយ៉ាងច្បាស់លាស់ថាវាជាផ្កាយគ្រោះណាវាជាផ្កាយនាំគ្រោះថ្នាក់ឬក៏នាំវិបត្តិទាំងអស់ហ្នឹងគឺថាមកដើម្បីនឹងធ្វើឲ្យមានការប្រមូលផ្ដុំនៅក្នុងអំណាចរបស់លោកហ៊ុនសែនតែមួយហ្នឹងมันអាចយកនៅក្នុងទូនាទីនឹងដំណោះស្រាយទាំងអស់ហ្នឹងគឺតែយកទៅដោះស្រាយនៅក្នុងវិបត្តិហ្នឹងបានអញ្ចឹងមានន័យថាលោកហ៊ុនសែនលោកស្រឡាញ់ត្រឹមតែអំណាចតែមួយគត់มันបានស្រឡាញ់នៅក្នុងការការពារការថែទាំដូចជាការអះអាងរបស់ប៉ុនកតទេបងអញ្ចឹងវិបត្តិតូចតូចផងក៏ដោះស្រាយតែមិនចេញ
តើទម្រាំនឹងវិបត្តិធំធំតើថាក៏ដោះស្រាយចេញអត់ធំតើវិបត្តិដីធ្លីធំតើនៅក្នុងស្រុករបស់ពលយើងធំតើក្នុងស្រុករបស់ពលយើងតិចតួចប៉ុណ្ណឹងគឺដោះស្រាយមិនចេញហើយបើដោះស្រាយចេញដោះស្រាយចេញចិត្តរបស់ឆ្នោតព្រោះអាចិត្តរបស់ឆ្នោតហ្នឹងគឺថាគាត់ដោះស្រាយចេញត្រឹមតែមួយរយៈតែប៉ុណ្ណឹងទេក្រោយពីដោះស្រាយបោះឆ្នោតរួចអ្វីដែលគណៈបកប្រជាជនអុកញ៉ាមន្ត្រីតូចធំរបស់គេនឹងអនុវត្តធ្វើគឺគេធ្វើដល់ដែរគេយកដល់ដែរបើនិយាយអំពីការកាប់បំផ្លាញព្រៃឈើវិញនៅក្នុងអចិន្លោះនៃការដែលគម្រាមរបស់បណ្ឌិតហ៊ុនសែនហ្នឹងគឺថាបានត្រឹមតែមួយប្រព្រឹត្តនៃតែប៉ុណ្ណឹងក្រោយពីហ្នឹងទៅលោកហ៊ុនសែនគឺថាអស់អស់អត់មានអីមួយដើម្បីនឹងធ្វើការតាមដាននិងវាស់ស្ទង់កម្រិតតើការអនុវត្តនៅក្នុងបទបញ្ជារបស់បណ្ឌិតហ៊ុនសែនហ្នឹងថាតើពួកគេអនុវត្តដោយរបៀបណាអត់មានបងអត់មានប៉ុន្តែបើសិនជាអ្នកក្រគ្រូកូនអ្នកដែលល្ងង់ខ្លៅតូចតាចគ្នាកាប់ត្រឹមតែឈើឬក៏ធ្វើសកម្មភាពណាមួយដែលប៉ះពាល់អាហ្នឹងគឺថាអត់បានហ្មងចាប់សិតទៅជាបាត់ល្មើសសិតទៅជាអ្វីដែលខ្លួនបានធ្វើនឹងទាំងអស់ដូច្នេះគឺថាមានន័យថាលោកហ៊ុនសែនលោកមិនបានស្រឡាញ់ជាតិទាំងមូលទេលោកស្រឡាញ់តែអំណាចនិងត្រកូលរបស់ប៉ុនខ្លួនដែលមានមកនៅក្នុងសពថ្ងៃនឹងតែប៉ុណ្្នឹងទេបងអាហ្នឹងយើងមើលឃើញទាំងអស់គ្នាហើយបានជាយើងខ្ញុំក៏ណាត់ប្រភពនិយាយអញ្ចឹងឥឡូវប្រៀបធៀបលើកជាឧទាហរណ៍ណាគាត់និយាយអំពីតម្លៃគាត់នឹងការពារតម្លៃសន្តិភាពណាទោះបីនៅក្នុងរូបភាពណានាក៏ដោយគាត់នឹងមិនអោយរបេះនៃតម្លៃសន្តិភាពនឹងបានទេអាហ្នឹងគឺនិយាយអំពីទឹកចិត្តរបស់ប៉ុនលោកហ៊ុនសែនហើយទឹកចិត្តរបស់ប៉ុនគណៈបកប្រឆាំងណាគាត់អត់មានបង្កើតរូបភាពអបគមគាត់មិនបានបង្កើតរូបភាពបដិវត្តពណ៌ណាមួយអត់មានទេគឺបានធ្វើដំណើរទៅតាមការអនុវត្តនៃច្បាប់រដ្ឋធម្មនុញ្ញដែលបង្កើតឲ្យមានគណៈបកនយោបាយដែលយើងបោះឆ្នោតតាមសេរីពហុបកដែលមានកិច្ចព្រមព្រៀងចាប់តាំងពីទីក្រុងប៉ារីសមកម្លេះបងមិនមែនទៅតែពេលឥឡូវហ្នឹងឯណាអញ្ចឹងគណៈបកប្រជាពួកគេចង់ចូលរួមនៅក្នុងការបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានអញ្ចឹងបានន័យថាបើសិនជាគណៈបព្វប្រឆាំងគ្នាចង់បាននៅក្នុងតម្លៃទឹកចិត្តប៉ុណ្ណឹងលោកហ៊ុនសែនដើម្បីរក្សាអំណាចរបស់ប៉ុនគាត់សុខចិត្តចោតប្រកាន់គេចោតប្រកាន់ឯងថាក្បត់ជាតិថារំលោភបំពានថាបរិហាគេនេះសួរអញ្ចឹងសួរថាតើតម្លៃរបស់ប៉ុនអ្នកដតីដែលគេចង់បានអំពីសន្តិភាពនឹងដែរហេតុម៉េចបានជាដោះស្រាយគ្នាមិនត្រូវនិយាយគ្នាមិនត្រូវលើកកិច្ចការនឹងយកមកនិយាយវាមិនត្រូវរឿងអីដែលលោកហ៊ុនសែនធ្វើវាមិនកើតហ្នឹងអញ្ចឹងបានន័យថាតម្លៃធំប៉ុណ្ណឹងគាត់ដោះស្រាយអត់ចេញគាត់ដោះស្រាយអត់ចេញបានន័យថាគាត់មិនដោះស្រាយទេគាត់ដើម្បីនឹងរក្សាអំណាចការពារត្រកូលរបស់ប៉ុនខ្លួនដែលកំពុងតែកាន់អំណាចនឹងមានទ្រព្យសម្បត្តិយ៉ាងមហាសាលបែបនេះដូច្នេះគាត់សុខចិត្តបោះបង់
តម្លៃនៃពាក្យពេចន៍របស់ប៉ុនកតគាត់គ្រាន់តែប្រើប្រាស់ជារូបភាពនៃការស្រឡាញ់ជាតិរក្សាសន្តិភាពនៅក្នុងតម្លៃណាមួយដែលខ្លួនអាចធ្វើទៅបានណាណាអស់អីក៏ដោយគាត់តែរក្សាសន្តិភាពហ្នឹងក៏គាត់និយាយចឹងប៉ុន្តែសួរថាអ្នកតន្ត្រីគេមានអាវុធទេគេមានកផ្លើងទេគេមានបកកើតក្រុមប្រគំមានទៅធ្វើអីឲ្យវាខុសច្បាប់ដោយនៃការចាត់ប្រកាន់របស់ខ្លួននេះអត់ជាមកឃើញវាអត់មានឥឡូវនិយាយពីរូបភាពលោកកឹមសុខាមួយទៅចោះលោកកឹមសុខាជាប់គុកដោយអំពើអយុត្តិធម៌បំផុតណាឃើញទេបងប្អូនមើលឃើញអត់មានអីដែលត្រូវចាប់គាត់ប្រដាក់គុកគាត់ចោទប្រកាន់គាត់អំពីទង្វើថាគាត់ក្បត់ជាតិសំគំនិតជាមួយជនបរទេសដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់អញ្ចឹងអាត្មាមួយបើសិនជារកឃើញថាលោកកឹមសុខានឹងគាត់បានប្រព្រឹត្តបទល្មើសអញ្ចឹងពិតមានអាត្មាក៏អត់កាន់ជើងគាត់ដែរណាអាត្មាក៏មិនកាន់ជើងគាត់ដែរបើរកឃើញពិតប្រកបមានអាត្មាកាន់ជើងលោកហ៊ុនសែនដែរមិនអត់កាន់ទេឲ្យពួករំលាយល្អអញ្ចឹងប៉ុន្តែរហូតមកដល់ពេលហ្នឹងសួរថាតើលោកហ៊ុនសែនលោកចោតប្រកាន់គេនឹងរោគផោះតាហ្នឹងឃើញបានស្អីខ្លះណាហើយសំគំនិតរបស់អាមេរិកកាំងហ្នឹងក៏ពងទៅចង់បានអាហ្នឹងចង់បានលទ្ធផលថាតើកាត់ទោសលោកសឹកលោកកឹមសុខាហ្នឹងកាត់ទោសក្នុងតម្លៃណាណាចោតប្រកាន់ពីទង្វើក្បត់ជាតិហ្នឹងថាតើក្បត់ជាតិជាមួយនឹងណាហើយបើតាមដែលយើងមើលឃើញពីរយៈកាលកន្លងមកហើយថាការចោតប្រកាន់របស់ប៉ុនលោកហ៊ុនសែនចោតប្រកាន់អំពីទង្វើសំគំនិតជាមួយនឹងសារដ្ឋអាមេរិកដើម្បីនឹងផ្ដួលរំលំរដ្ឋាភិបាលស្រោចច្បាប់ប៉ុន្តែសួរថាតើសារដ្ឋអាមេរិកបានដាក់តបនៅកន្លែងណាហើយនោះបានផ្ដល់កំភ្លើងឲ្យក្រុមសកម្មជនណាមួយហើយនោះណាបានផ្ដល់រដ្ឋក្រោះរដ្ឋពេះដែរឬក៏ថាវិការដោយប្រការណាមួយនោះហើយយើងមើលឃើញវាអត់មានវាអត់មានឥឡូវហ្នឹងបើសិនជាមានអានឹងលោកហ៊ុនសែនលោកបញ្ចេញមកចំចេញផោះតាងមកសួរថាឥឡូវបើសិនជាចេញផោះតាងភ្លាមសួរថាតើអ្នកណាគេនៅគ្រប់គ្រងលោកកឹមសុខាទៀតវាអត់មានទេប៉ុន្តែតម្លៃនៃសេចក្តីល្អរបស់ប៉ុនលោកកឹមសុខាវាមិនមែនដូចជាការចោតប្រកាន់របស់ប៉ុនលោកហ៊ុនសែនហ្នឹងអញ្ចឹងបានន័យថាលោកហ៊ុនសែនគាត់ដើម្បីនឹងការស្រឡាញ់អំណាចរបស់ប៉ុនគាត់និងការពារអំណាចរបស់ប៉ុនគាត់គាត់សុខចិត្តធ្វើបាបអ្នកដទៃសម្លាប់អ្នកដទៃទោះបីជារំលោភបំពានលើផ្លូវច្បាប់ជាតិអន្តរជាតិយ៉ាងណាក៏ដោយរំលោភលើកិច្ចព្រមព្រៀងយ៉ាងណាក៏ដោយក៏គាត់សុខចិត្តតែរសារដែរបងហ្នឹងអញ្ចឹងហើយយើងមកឃើញអញ្ចឹងហើយលោកសំរងស៊ីគាត់អត់មានទោសក៏មកអីដែលគួរនឹងចោតប្រកាន់គាត់សុខចិត្តថាហេទៅជាយកអារឿងបរិហាគេយកអីណាយកមកចោតដាក់គាត់តម្លៃគាត់គាត់នឹងទៅដកបង្គោលព្រំដែនដែលយួនរំលោភយកទឹកដីខ្មែរតែនៅប៉ុណ្ណឹងចោតប្រកាន់គាត់ដែរអញ្ចឹងសួរថាតើលោកអ៊ុនសែនគាត់ស្រឡាញ់ជាតិដែរអត់បើយើងមើលឃើញអត់ស្រឡាញ់ទេมันស្រឡាញ់ទេគាត់ស្រឡាញ់តែអំណាចស្រឡាញ់តែបពពួករបស់ប៉ុនគាត់តែប៉ុណ្ណឹងពួកគាត់ការពារអំណាចរបស់ប៉ុនគាត់សពថ្ងៃហ្នឹងគាត់យកពាក្យពេចន៍នៃសន្តិភាពយកសន្តិសុខហ្នឹងយកមកដើម្បីគម្រាមពលរដ្ឋណាដើម្បីគម្រាមពលរដ្ឋឥឡូវយើងមើលឃើញរូបភាពជាច្រើនណាបញ្ហាជាច្រើនដែលលោកហ៊ុនសែនលោកមិនព្រមដោះស្រាយនៅក្នុងទង្វើដែលខ្លួនថាខ្លួនស្រឡាញ់ជាតិស្រឡាញ់មាតុភូមិការពារសមិទ្ធផលនៃសន្តិភាពដែលខ្លួនខំរកបានមកហ្នឹងគាត់និយាយហ្នឹងណាអាហ្នឹងយើងគ្រប់គ្រង
បើការពារសមិទ្ធផលសន្តិភាពអាត្មាគ្រប់គ្រងមិនមែនមិនគ្រប់គ្រងទេប៉ុន្តែសួរថាតើសមិទ្ធសពសមិទ្ធផលនៃសន្តិភាពនោះតើមានក្រុមណាដែលចង់មកបង្កដើម្បីគេហៅថាបំពានលើសន្តិភាពនឹងឯអត់អាឡូបង្ហាញថាក្រុមណាតើមកតើមកម៉ៃរឿងគណៈបពប្រឆាំងតើមកតើមកម៉ៃរឿងគណៈបពប្រឆាំងហើយគណៈបពប្រឆាំងធ្វើអីអត់មានធ្វើអីផងអត់មានធ្វើសកម្មភាពណាមួយដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្រោចច្បាប់ពីមុនមកអត់មានទេបើឡូវរដ្ឋាភិបាលសម័យនេះអត់មានស្រោចច្បាប់ទេព្រោះអត់មានស្រោចច្បាប់តរទៅទៀតទេដោយសារការបោះឆ្នោតខ្លាំងខ្លាយសហគមន៍ជាតិអន្តរជាតិគេមិនទាន់ធ្វើការគ្រប់គ្រងទេសូម្បីតែលោកហ៊ុនសែនខ្លួនឯងហ្នឹងក៏យើងមើលឃើញហើយថាអតួនាទីរដ្ឋសភាជាតិដែលហ៊ុនសែនបានរៀបចំបោះឆ្នោតលោកផាត់ចោលទៅទេអត់មានយកមកប្រើប្រាស់ហើយណាសុខចិត្តទៅបង្កើតអាគណៈបកខ្លែងខ្លាយអ៊ីណានឹងយកមកដើម្បីធ្វើជាដើរតួដោះស្រាយបញ្ហាវិបត្តិហៅមន្ត្រីហៅមុខអ្នកការនឹងគឺជំនួសរដ្ឋសភាជាតិទៅវិញទៅវាអញ្ចឹងបានន័យថាស្រុកខ្មែរអញ្ចឹងធ្វើអីក៏ផ្ទុយទាំងអស់អមមានហ៊ុនសានគឺថាធ្វើអីក៏ផ្ទុយទាំងអស់អញ្ចឹងបានន័យថាខ្លួនឯងមិនទទួលស្គាល់អំណាចខ្លួនឯងឬក៏ការងារខ្លួនឯងផងបានន័យថាអញ្ចឹងអន្តរជាតិគេមិនទទួលស្គាល់អញ្ចឹងការបោះឆ្នោតហ្នឹងគឺជាការបោះឆ្នោតคล้ายๆវាអត់មានជាការពិតទេអាហ្នឹងបានន័យថាវាទៅយីអញ្ចឹងអញ្ចឹងវិបត្តិមួយទៀតយើងមើលឃើញអំពីវិបត្តិដ៏ធំដែលប៉ះពាល់ដល់សេដ្ឋកិច្ចជាតិប៉ះពាល់ដល់ពលរដ្ឋខ្មែរក្រីក្រលំបាកតោកយ៉ាកហើយមិនមែនប៉ះពាល់តិចទេប៉ះពាល់រហូតដល់មនុស្សរាប់លានអ្នកណាប៉ះពាល់រាប់លានអ្នកឥឡូវបើហ៊ុនសែនលោកស្រឡាញ់ជាតិពិតប្រាកដមែនក្រន់តែដោះស្រាយបញ្ហាឲ្យរួចណាការអនុគ្រោះពន្ធហ្នឹងគឺថាកុំឲ្យគេផ្ដាច់ទៅអាហ្នឹងបើនេះទៅលោកហ៊ុនសែនលោកស្រឡាញ់ជាតិទេប៉ុន្តែលោកមិនព្រមអាចដោះស្រាយអាហ្នឹងលោកស្រឡាញ់តែអំណាចរបស់ពឹងខ្លួនលោកសុកចិត្តឲ្យគេផ្ដាច់ការអនុគ្រោះពន្ធហើយទៅទម្លាក់កំហុសទៅលើលោកសំរងស៊ីទៅលើលោកកម្មសុខាទៅលើអ្នកគណៈអ្នកគ្រប់គ្រងគណៈបវិឆັງទៅវិញអាហ្នឹងវាអត់យុត្តិធម៌ព្រោះឥឡូវយើងប្រៀបធៀបថាតើគណៈបវិឆັງហ្នឹងបានទៅចុះកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិឲ្យអីអត់ទេអញ្ចឹងគឺអ្នកដែលចុះកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិគឺលោកហ៊ុនសែនតំណាងរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងដែលទៅចុះកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិដើម្បីនឹងគោរពនូវឆន្ទៈជាអន្តរជាតិដែលគេចង់បានឲ្យគោរពសិទ្ធិមនុស្សបោះឆ្នោតដោយត្រឹមត្រូវយុត្តិធម៌ដោយឲ្យមានតម្លាភាពណាអាហ្នឹងគេចង់បានទៀតឲ្យដោយយើងអត់ចង់បានអាហ្នឹងដើម្បីការពារអំណាចយើងទៅចាត់ប្រកាន់ថាអីអន្តរជាតិស្ដាប់តែម្ខាងស្ដាប់តែគណៈបពប្រឆាំងស្ដាប់តែទន់ដិតនីណាទៅប៉ះឡូសូថាចុះលំបើគេស្ដាប់ជាទន់គណៈបពប្រឆាំងទន់ដិតហ្នឹងឥឡូវលំអានតែខ្លួនរំលែកគណៈបពគេដែលគេចង់បានឲ្យយើងរំលោភសិទ្ធិមនុស្សហ្នឹងណាយើងរំលោភនូវសិទ្ធិមនុស្សទាំងអស់ហ្នឹងសូថាយើងមានបានរំលោភឲ្យអត់ឥឡូវគេចង់បានឲ្យយើងធ្វើកិច្ចព្រមព្រៀងនឹងគ្រប់កិច្ចព្រមព្រៀងឲ្យខ្លួនបានចុះខុសសន្យាហើយហ្នឹងយើងមិនទាំងនឹងធ្វើផងបែរជាចោតទម្លាក់កំហុសទៅលើគណៈបកប្រឆាំងទៅវិញនេះជាបាននិយាយថាជាអំពើមួយអយុត្តិធម៌បំផុតដែលរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹង
តែងតែទម្លាក់កំហុសទៅលើភាគីដតីនឹងថាពួកគេមិនបានពួកគេមានបំណងចង់ផ្ដួលរំលំរដ្ឋរដ្ឋាភិបាលហ្នឹងឥឡូវសួរថាបើចង់ផ្ដួលរំលំផ្ដួលរំលំដោយរូបភាពណាបើនិយាយអំពីការធ្វើបាតកម្មដើម្បីទៀមទានៅក្នុងបំណងរបស់ប្រជាពលរដ្ឋហ្នឹងគាត់ទៅធ្វើបាតកម្មទៀមទាតាមបំណងដែលពួកគេចង់បានដូចជាចង់អរ៉ុបស្លឹកស្នត់សាថ្មីចង់អីជាដើមហ្នឹងវាអត់មានអីត្រូវខុសប៉ុន្តែបើសិនជាគណៈបព្វប្រឆាំងបានបង្កអសន្តិសុខពិតមែនកាន់កំភ្លើងជាងៀងជាងាងដើរប្លន់គេដើរចាប់គេដើររំលោភយកដីគេចាប់កាប់ព្រៃឈើអីជាដើមខុសច្បាប់ហ្នឹងអាហ្នឹងវាគួរតែយើងចោតប្រកាសទៅប៉ះលើសູ້ថាទង្វើទាំងអស់ហ្នឹងសູ້ពួកគេបានធ្វើអីអត់តែយើងមើលឃើញមានបានធ្វើអីអត់បានធ្វើផងដូច្នេះយើងចង់សារត្រឡប់មកវិញថាបើសិនជាហ៊ុនសែនមិនស្រឡាញ់អំណាចទេស្រឡាញ់ជាតិស្រឡាញ់សន្តិភាពដោយខ្លួនអាងហ្នឹងណាត្រូវទៅវិលត្រឡប់មករកជួបខ្មែរនិងខ្មែរដោះស្រាយវិបត្តិទាំងអស់ហ្នឹងជាមួយគ្នាឲ្យវារួចហើយបើសិនជាដោះស្រាយអាហ្នឹងវាមិនរួចទេណាវាប៉ះពាល់ដល់ជាតិខ្មែរកម្មករ80ម៉ឺនទុំលាននេះអាហ្នឹងគណៈកម្មការរដ្ឋធ្វើការនេះប៉ុន្តែវាមិនមែនប៉ះពាល់ទៅដល់កម្មករអាហ្នឹងណាវាប៉ះពាល់ដល់គេហៅថាក្រុមគ្រួសាររបស់ប៉ុនកម្មករហ្នឹងមានឪពុកមានម្ដាយមានបងមានប្អូនមានជីដូនមានជីតាអីផ្សេងផ្សេងគ្រប់លាននេះណាគណៈកម្មការ80ម៉ឺននាក់ជាងហ្នឹងបើយើងនិយាយទៅហ្នឹងគឺថាមនុស្សប្រហែលជា2លានដល់3លាននាក់ដែលគ្នាគ្មានដែលពឹងពាក់ទៅលើកូនចៅដែលធ្វើការងារនៅក្នុងស្រុកដែលបានរំពឹងថាបានប្រាក់ខែប្រាក់ថ្ងៃប៉ុណ្ណឹងហ្នឹងបងអញ្ចឹងអ្វីដែលលោកហ៊ុនសែនលោកបានធ្វើហ្នឹងគឺជាការរំលោភបំពានមួយដល់ធ្ងន់ធ្ងរបំផុតហើយមិនព្រមបងបែទឹះមកដើម្បីនឹងធ្វើការអនុវត្តឲ្យមានសកម្មភាពនៃការព្រមព្រៀងគ្នាណាដើម្បីនឹងអនុវត្តឲ្យមានតម្លាភាពហើយនឹងផ្ដល់ឱកាសឲ្យដល់ពលរដ្ឋខ្មែរជាដើមហ្នឹងអញ្ចឹងមានន័យថាលោកហ៊ុនសែនអត់ស្រឡាញ់ខ្មែរទេអត់ស្រឡាញ់ប្រទេសជាតិទេណាបងប្អូនមើលឃើញឲ្យអញ្ចឹងទាំងអស់គ្នាវាព្រួយបានតែអត់ស្រឡាញ់ដល់អាត្មាបានលើកអញ្ចឹងបើស្រឡាញ់ក៏ដោះស្រាយហើយសូមបែអាទំហំនៃការដោះស្រាយតូចហ្នឹងក៏មិនដោះស្រាយឲ្យផុតផងឥឡូវដូចជាបរិយាកាសដូចជាបង្កឲ្យវានៅតិចតួចណាណាវាមិនច្រើនណាត្រឹមតែ30-40ម៉ឺនដុល្លារដោះស្រាយមិនចេញហើយថ្ងៃនេះទៀតយើងមើលឃើញនៅលើភ្នំបូកគោណានិយាយពីភ្នំបូកគោឥឡូវនឹងវាលៀងទៅជារបស់ខ្មែរដូចគេចោតប្រកាន់ពីមុនអញ្ចឹងបងប្អូនណាហើយខុសប្រធានបទបន្តិចបើគាត់ថាថ្ងៃនេះយួនវាឡើងទៅធ្វើដំហែលេងមងសាយមនុស្សរាប់ម៉ឺនអ្នករាប់សែនអ្នកទៅសំផូតអីមិនដឹងអីគេគេឡាយវីដេអូមើលពីព្រឹកមិញមកបងហ្នឹងលើភ្នំបូកគោអស់ចារបស់គេមែនទែនបងឡើងទៅនោះគឺថាអូពេញទឹកពេញដីទាំងអស់អាហ្នឹងវាអញ្ចឹងដោះស្រាយបញ្ហាផ្សេងផ្សេងហ្នឹងគឺថាលោកហ៊ុនសែនលោកអត់ស្រឡាញ់ទឹកដីខ្មែរទេលោកអត់ស្រឡាញ់ពលរដ្ឋខ្មែរទេណាបើលោកស្រឡាញ់ពិតមែន
បញ្ហាតំណស្រ័យរវាងខ្មែរនិងខ្មែរហ្នឹងគឺថាវាមានអីទៅពិបាកឥឡូវយើងមើលតំណស្រ័យរយៈកាលកន្លងមកហើយណាឆ្នាំ90ជាងឆ្នាំ80ជាងទៅ90ជាងដែលមានតំណស្រ័យនឹងមកភាគីដែលមានកភ្លើងមានអាវុធនៅក្នុងដៃច្បាំងគ្នាផងណានៅតែដោះស្រាយបានចុះឥឡូវហ្នឹងមានអាវុធមានកភ្លើងឯណានៅក្នុងដៃមានការប្រមូលផ្ដុំឯណានៅក្នុងក្រុមណាមួយវាអត់មានហេតុអីក៏លោកហ៊ុនសែនដោះស្រាយមិនចេញមានន័យថាលោកហ៊ុនសែនលោកបានជីកទូកឆ្លងផុតណាឆ្លងផុតពីបញ្ហាទាំងអស់ហ្នឹងទៅអញ្ចឹងគាត់យកខ្មែរខ្លួនឯងធ្វើជាសត្រូវបើកឱកាសឲ្យជនបរទេសហ្នឹងគឺថាមករស់នៅលើទឹកដីខ្មែរដើម្បីងាយស្រួលក្នុងការគ្រប់គ្រងអំណាចនៅលើទឹកដីខ្មែរហ្នឹងគឺបន្តតាមពូជពងវងត្រកូលដោយយកពួកគេហ្នឹងយកមកដើម្បីធ្វើជាឆ្នាំនៃអំណាចហ្នឹងផងដើម្បីឈានទៅឆ្នាំធ្វើអំណាចធ្វើបាបដល់ពលរដ្ឋខ្មែរបាទពីព្រោះអីពីព្រោះយើងមើលនៅក្នុងសកម្មភាពសប្ងៃហ្នឹងចិនយួនដែលវាមករស់នៅស្រុកខ្មែរសប្ងៃសួរតែពួកគេធ្វើអីណាសប្ងៃពួកគេធ្វើអីគេរកស៊ីទិញដីមែនលុយគេកាក់គេមានប៉ុន្តែគេមកធ្វើបាបខ្មែរណាដីខ្មែរនៅកន្លែងពលរដ្ឋខ្មែរដែលមានដីរស់នៅបន្តិចបន្តួចទៅចាប់ទៅទិញយកដីកន្លែងហ្នឹងអាម្ចាស់ដីបើប៉ុនគេមិនឲ្យពិតប្រកបបែរជាអ្នកណាដតីទៀតដែលគេដូចជាអុកញ៉ាដូចជាអីផ្សេងផ្សេងហ្នឹងគេមានឱកាសធ្វើប្លង់រឹងលើខ្លួនពលរដ្ឋគេធ្វើបានដល់គេធ្វើបានទៅបងប្អូនពលរដ្ឋខ្មែរដែលរស់នៅលើទឹកដីខ្លួនដែលច្បាប់បានចែងថារស់នៅហួសពី5ឆ្នាំទៅដែលជាទឹកដីកម្មសិទ្ធិបបខ្លួនជាដើមហ្នឹងទៅជាអត់ន័យទៅជាអត់ន័យអញ្ចឹងគ្នាខំប្រឹងធ្វើការតបាដើម្បីការពារសិទ្ធិលំនៅឋានរបស់ពលខ្លួនត្រូវគេបាញ់សម្លាប់ត្រូវគេកាប់គេចាក់ត្រូវគេធ្វើបាបទៅទុកបុកម្នេញណាគេអាងយកកម្លាំងទាហានយកកម្លាំងប៉ូលីសយកមកបញ្ជាធ្វើទុកបុកម្នេញហើយនៅពេលដែលប៉ះពាល់ដល់ពលរដ្ឋនៅពេលដែលជាតិអន្តរជាតិបានធ្វើការថ្កោលទោសយ៉ាងចាស់ដៃចេញមុខទៅធ្វើការការពារតើអូអ្នកឯងហ្នឹងណាទៅបង្ក្រាបនឹងវាខុសហើយឥឡូវបើការស៊ើបអង្កេតចាប់មើលនរណាវ័យពលរដ្ឋតាមពិតវ័យគ្នាបែកវ័យគ្នាបែកក្បាលបែកក្បូងណាដេញគ្នាចេញពេញទឹកពេញដីអស់ហើយធ្វើបាបគ្នាដល់កហើយណាគ្នាលេងមានការដែលហ៊ានការពារលំនៅឋានរបស់ខ្លួនគ្នាខ្លាចកិច្ចតែពីរឿងបញ្ហានឹងទាំងអស់ហើយអញ្ចឹងនៅតែទទួលរងគ្រោះពីរបបនឹងដដែលដូច្នេះយើងមើលឃើញថាទង្វើនៃការធ្វើបាបរបស់ប៉ុនអញ្ញាធម៌ទៅលើពលរដ្ឋរបស់ប៉ុនខ្លួនដោយការបណ្ដេញចេញដោយការបាញ់ប្រហារយកស្វាយកំភ្លើងយកកំភ្លើងយកទៅវាយបាញ់ពលរដ្ឋអង្គបីពលរដ្ឋចាប់ចងខ្នោះហងហើយហក់ទន្ទ្រាំពីលើអីជាដើមនឹងអូអយុត្តិធម៌ណាបងប្អូនយើងជាពលរដ្ឋខ្មែរយើងមានការឈឺចាប់ណាស់មានការឈឺចាប់ណាស់ហើយចោតប្រកាន់គ្នាថាពលរដ្ឋអនាធិបតេយ្យចេះប៉ុន្តែបើពលរដ្ឋអនាធិបតេយ្យហេតុអីក៏អញ្ញាធម៌ភូមិឃុំទទួលស្គាល់ថានៅក្នុងភូមិរបស់ពលខ្លួនណាជាសមាជិករបស់ពលខ្លួនមានអត្តសញ្ញាណប័ណ្ណមានសភុគ្រួសារអានឹងយើងគិតមើល
ចិត្តតែចោតគេពេញទឹកពេញដីដូចជាសម្បើមរឹកក៏បងប្អូនសម្បើមរឹកមែនទែនអាចតែមានអំណាចអាចតែយកកំភ្លើងយកទូនាទីយកអីនឹងយកទៅប្រើប្រាស់រៀនដូច្នេះបងនេះថាពួកគេអត់ស្រឡាញ់ពលរដ្ឋខ្មែរទេពួកគេស្រឡាញ់ពលរដ្ឋចិនពួកគេស្រឡាញ់ពលរដ្ឋយួនហើយបងប្អូនមើលឃើញចឹងពលរដ្ឋខ្មែររស់នៅលើទឹកដីខ្មែរគេដេញឲ្យទៅធ្វើការនៅកូរ៉េនៅប្រទេសផ្សេងផ្សេងអើគេធ្វើទុកធ្វើបុកម្នេញតាមចិត្តទៅធ្វើជាកម្មករគេរីឯទឹកដីខ្មែរមិនព្រមរកការងារឲ្យធ្វើបង្កើតការងារឲ្យប្រជាខ្មែរធ្វើសុខចិត្តឲ្យយួនឲ្យចិនគេមកបង្កើតការងារយកជនជាតិគេយកមករស់នៅលើទឹកដីខ្មែរបានដោយសេរីនេះអានោះវាជាបញ្ហាមួយដែលយើងមើលឃើញថាអញ្ចឹងដំណោះស្រាយជាច្រើនដែលលោកហ៊ុនសែនមិនព្រមស្រឡាញ់ខ្មែរដោះស្រាយមិនចេញជាមួយខ្មែរនិងខ្មែរទេសុកចិត្តស្រឡាញ់បរទេសបងអានឹងយើងមើលឃើញអញ្ចឹងបងស្រឡាញ់បរទេសណាដូចជាគេមរតកដូនតារបស់ពលយើងប្រសាទអង្គរវត្តណាអកលែងដែលជាប្រវត្តិសាស្ត្រដូចជាភ្នំបូកគោអាត្មាលើកមិញអញ្ចឹងយើងភ្នំបូកគោជាទឹកដីរបស់ប៉ុនខ្មែរឥឡូវហ្នឹងវាជាទឹកដីនៃក្រុមហ៊ុនដែលសុកគុំអីគេជាជនជាតិបរទេសហ្នឹងគេយកទៅធ្វើជាកម្មសិទ្ធិរបស់ប៉ុនគេទៅអញ្ចឹងគេបើកដៃឲ្យយួនហ្នឹងគឺថាគ្រប់គ្រងហើយពីព្រឹកមិញគាត់មកអានលើកអញ្ចឹងគេប្រមូលផ្ដុំជនជាតិគេហ្នឹងគឺមករាប់ម៉ឺនរាប់សែនអ្នកទៅរៀបចំពិធីនៅក្នុងពិហាររបស់ប៉ុនគេនៅលើភ្នំបូកគោដែលយើងវាមិនដែលមានជាតំបន់ប្រវត្តិសាស្ត្រដែលថាមានពិហារយួនពិហារជាដើមនោះណាយួននេះថាទឹកដីគេខ្មោចដូនតាគេងប់នោះហ្នឹងទៅអាហ្នឹងវាជាបញ្ហាមួយដែលយើងមើលឃើញថាគេបើកដែរធ្វើតាមចិត្តនេះចឹងហើយបើខ្មែរយើងអត់ទេហ៊ានប្រមូលធ្វើអញ្ចឹងគេធ្វើទុកបុកម្នេញឥឡូវនឹងចាប់ឥឡូវបាញ់ឥឡូវនេះក៏តបបានបានទេដោយអាត្មានិយាយពីលោកបងប្អូនបានមើលឃើញលោកហៅសុខុនអញ្ចឹងគាត់និយាយអំពីផ្កាយសំណាងដើម្បីឲ្យជួយដោះស្រាយបញ្ហាវិបត្តិការនគរពន្ធហ្នឹងណារាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដែលគេអនុគ្រោះឲ្យលោកហ៊ុនសែនលោកដោះស្រាយអាហ្នឹងមិនចេញបានលោកហៅសុខុនហ្នឹងលោករិះគន់លោកគ្រូហៅសុខុនណាយើងដឹងហើយរីគុណអំពីគណៈផ្កាយសំណាងថាលោកស្លខេងនឹងលោកអាចមានឱកាសក្នុងផ្កាយសំណាងនឹងអាចកំចាត់ផ្កាយគ្រោះឲ្យបានអីចឹងគ្រោះអាសន្នហ្នឹងបានន័យថាគ្រោះអាសន្នហ្នឹងគឺលោកសំដៅយក ABA នឹងលោកមើលឃើញអំពីហាយនភាពដែលអាចគ្រោះថ្នាក់ដល់សេដ្ឋកិច្ចជាតិដល់ប៉ះពាល់ដល់ពលរដ្ឋដែលយើងដែលមានរាប់លានអ្នកកម្មករ80ម៉ឺនអ្នកពលរដ្ឋដែលមានបងប្អូនមានឪពុកមានម្ដាយឬក៏ត្រូវការពឹងពាក់ទៅលើកូនដើម្បីធ្វើការងារបានប្រាក់ខែខ្លះជាដើមហ្នឹងដើម្បីទៅចិញ្ចឹមគ្រួសារហ្នឹងគ្រាន់តែរិះគន់ដល់ដោះស្រាយបញ្ហាហ្នឹងក៏ចាប់គ្នាដាក់គុកដែរផ្សឹកគ្នាដែរប៉ុន្តែមិនតដាក់គុកទេប៉ុន្តែគណៈចាប់ផ្សឹកគ្នាដោយអំពើអយុត្តិធម៌បំផុតហើយគណៈសង្ឃទៅទៀតក៏អត់មានបញ្ហាដោះស្រាយចេញអត់លីងសុកចិត្តហ៊ុនសែនវិជាធ្វើម៉េចគឺធ្វើអញ្ចឹងណាមិនទៅជាអញ្ចឹងទៅបងប្អូនអីអយុត្តិធម៌យមែនទេណាអញ្ចឹងគ្រាន់ថាលើកយកមកនៅក្នុងសំណួរជាប្រធានបទហ្នឹងថាតើលោកហ៊ុនសែនស្រឡាញ់អំណាចឬក៏ស្រឡាញ់ជាតិអញ្ចឹងមានន័យថាលោកហ៊ុនសែនមិនស្រឡាញ់ជាតិទេលោកហ៊ុនសែនស្រឡាញ់តែអំណាចរបស់ខ្លួនគឺធ្វើបាបជាតិខ្មែរ
អាធ្វើទុកបុកម្នេញបំផ្លាញគេមរតកខ្មែរបំផ្លាញគេមរតកដូនតាអនុញ្ញាតឲ្យមន្ត្រីពុកលួយឲ្យចិនឲ្យយួននោះគឺកាប់ព្រៃឈើបានដោយសេរីបំផ្លាញគេមរតកជាតិទាំងអស់លីអាហ្នឹងចឹងយើងមើលឃើញចឹងហើយដល់ពេលគេចោតគេថាទៅថាគេចោតប្រកាន់ទាំងបំពៀនមិនមើលការខិតខំប្រឹងប្រែងការពារសមិទ្ធផលសន្តិភាពអីផ្សេងផ្សេងអាសមិទ្ធផលសន្តិភាពនោះគេចង់បានហើយអាសមិទ្ធផលសន្តិភាពនោះណាក៏គេចង់បានដែរគេអត់មែនចង់បង្កើតសង្គ្រាមចង់ទទួលគ្រោះថ្នាក់ទុកទោសក្រីក្រអត់មែនណាចង់បានទេអាហ្នឹងគេចង់បានឲ្យមានសន្តិភាពមានសេរីភាពគ្រប់គ្រាន់ដោយគេលើឯងចឹងណាប៉ុន្តែយើងនិយាយតែមាត់យើងអត់អនុវត្តឥឡូវនឹងគ្រាន់តែក្រោយពីការរំលាយគណៈបពប្រឆាំងរួចរាល់ទៅទង្វើអសកម្មផ្សេងផ្សេងតើមានដំណាទៅជួយទៅជួយដើម្បីនឹងអន្តរាគមខ្លះណាហើយជួយមើលជួយថែរក្សាជួយការពារខ្លះអត់មានអលីងចេះពោះឥឡូវណាហ៊ានទៅការពារពលរងគ្រោះដោយការគណៈបពប្រឆាំងនោះអានឹងជាប់គុកទៀតហើយអត់ហ៊ានទេអាចារ្យគណៈបពផ្សេងផ្សេងនៅគេថាគេខ្លាំងគេប្រកែហ្នឹងសុទ្ធតែណាហ៊ានទៅអត់ហ្មងអត់មានលីងអត់ចេញមុខជួយការពារពលរដ្ឋលីងបានកាលគណៈបពប្រឆាំងនៅយើងមើលឃើញថាមន្ត្រីនៃគណៈបពប្រឆាំងហ្នឹងអាចជួយទៅមើលជួយថែទាំជួយអីហ្នឹងគឺដោះស្រាយបញ្ហាហ្នឹងបានខ្លះណាប៉ាមិនមែនថាទៅដោះស្រាយគឺលើអញ្ញាធនដោះស្រាយប៉ុន្តែយើងខ្លំគណៈបពប្រឆាំងលោកបានខ្លំមើលលោកចុះទៅដល់កន្លែងកាត់ហេតុហ្នឹងគឺតែនៅខាងប្រជារាស្ត្រដែលរងគ្រោះម្ល៉ោះហើយលោកបានប៉មនាំនៅអាសមិទ្ធិផលនៃរងគ្រោះទាំងអស់ហ្នឹងយកមកដើម្បីនឹងធ្វើជាដំណោះស្រាយជាមួយនឹងរដ្ឋាភិបាលរបស់ប្រលោកហ៊ុនសែនហ្នឹងអញ្ចឹងដល់ពេលក្រោយមកឥឡូវហ្នឹងគឺថាសួរថាតើអ្នកណាម្នាក់ក្រុមណាមួយដែលហ៊ានទៅជួយណាអត់ហ៊ានទេគេធ្វើដោយមកសេរីចង់លួចដីលួចប្លន់កាប់ចាក់អាម៉េចគឺថាធ្វើតាមតែចិត្តតាមតែអំពើរបស់ពួកគេហ្នឹងអញ្ចឹងបានន័យថាលោកហ៊ុនសែនលោកមិនស្រឡាញ់ជាតិទេលោកអត់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងទេដូចជាបញ្ហា ABA ដែលគេក្រន់តែអាសហគមន៍យុរ៉ុបគេក្រន់តែស្នើឲ្យយើងគោរពសិទ្ធិមនុស្សណាគោរពអាកិច្ចព្រមព្រៀងដែលខ្លួនបានធ្វើឲ្យហ្នឹងគោរពសិទ្ធិមនុស្សគោរពបោះឆ្នោតដោយសេរីនិងត្រឹមត្រូវយុត្តិធម៌ឲ្យហ្នឹងឲ្យមានសេរីភូប៉ហ្នឹងយើងធ្វើមិនកើតផងពោះណាធ្វើអត់កើតហើយបើធ្វើកើតតែអាហ្នឹងគឺសុខថាការអនុគ្រោះពន្ធគេកាត់ផ្ដាច់ទេគេអត់កាត់ផ្ដាច់ទេហើយកុំចិត្តទៅចោតគេណាគណៈបពប្រឆាំងគ្មានសិទ្ធិគ្មានអំណាចអីណាមួយទៅដើម្បីឲ្យសហគមន៍យុរ៉ុបនឹងទៅផ្ដាច់កើតអត់មានទេអត់មានអាចមានសិទ្ធិមានអំណាចអីទេអត់ទាំងអស់ពោះអត់ទាំងអស់សហរដ្ឋអាមេរិកក៏គ្មានណាទៅញុះញង់អញ្ចឹងកើតឲ្យអត់បានទេពួកគេដែលមើលឃើញអំពីទង្វើដ៏អាក្រក់របស់ប៉ុនពួកគេនឹងរបស់ប៉ុនលោកហ៊ុនសែនហ្នឹងឃើញថាវាភាពជាក់លាក់អញ្ចឹងពិតមែនណាដូច្នេះពួកអត់មានតែណាម្នាក់ទៅបញ្ចេះទៅបញ្ចូលទេស្មានថាសហគមន៍យុរ៉ុបស្មានថាអាមេរិកកាំងហ្នឹងវាគ្មានចារកម្មវាណាស្មានថាវាទៅស្ដាប់មនុស្សអាចដូចលោកសំរងស៊ីមនុស្សកម្មសខាអីចឹងហ៎វាអត់ស្ដាប់ទេណាវាមើលការពិតមុននឹងវាថាមុននឹងវាផ្ដាច់ហ្នឹងគឺវាមើលការពិតណាដូច្នេះហ្នឹងវារឿងពិតរបស់គេឥឡូវចឹងដូចគេស្នើឲ្យទេស្នើឲ្យយើងមកគ្រប់សិទ្ធិមនុស្សណាឲ្យកុំឲ្យរំលោភសិទ្ធិមនុស្សតទៅទៀតសួរតើអានឹងយើងបានរំលោភអីអត់ទេអត់បានរំលោភអត់រំលោភអាម៉េចបើ
គណៈបកប្រឆាំងរំលាយគេចោលទាំងស្រុងហើយគេគន់តែចង់ឲ្យបានឲ្យមានដំណើរការនៃការបោះឆ្នោតហ្នឹងឲ្យផ្ដល់អំណាចឲ្យគេវិញឥឡូវគេគន់ឲ្យដោះលែងលោកកឹមសុខាសុថាយើងរំលោភលើសិទ្ធិគេទាំងស្រុងហើយណាណោថាអត់អីអញ្ចឹងហើយបើសិនជាគេមានទោសពិតមែនមិនក៏មិនកាត់ទោសគេទៅឃុំគេមកឥឡូវនៅថ្ងៃទីប្រមាណខាងមុខនេះវាអស់អស់សិទ្ធិអស់សិទ្ធិឃុំខាងគេហើយហើយអស់សិទ្ធិឃុំខាងគេមិនលែងគេមកវិញមកហើយខ្លួនអត់លែងផងចឹងអត់លែងផងបើសវនាការកាត់ទោសទៅកាត់ទោសមើលហើយឡើយបើកាត់ទោសហ៊ានទៅកាត់ទោសថាទៅសំគុំមួយអាមេរិកអាមេរិកទាផាសតាងបានផាសតាងមកឲ្យអាមេរិកណាមើលអឡរបសន្ធិហានចោតអាមេរិកថាសំគុំសំគំនិតជាមួយនឹងលោកកឹមសុខាថាមានចង់ផ្ដួលរំលំថាបាលឹងអាមេរិកយកផកសំផកតាងសំហេតុផលតើលោកហ៊ុនសែនបានអីគេអត់មានទេណាអត់មានទេហើយពេលហ្នឹងបានដឹងថាអាមេរិកចាំមើលអាមេរិកវាដាក់មកក្បាច់មកវិញណាអាមេរិកទៅចោតប្រកាន់គេពេញទឹកពេញដីអញ្ចឹងវាអត់សមអត់ទំនងទេអត់សមអត់ទំនងទេដូច្នេះខ្ញុំកណាតមកភាពគ្រាន់តែលើកអំពីសារនៃសេចក្តីទុកប៉ុណ្ណឹងទៅចោះដោយថាលោកហ៊ុនសែនលោកបានមើលឃើញនឹងអស់គ្នាហើយថាលោកហ៊ុនសែនលោកមិនស្រឡាញ់ជាតិទេព្រោះលោកស្រឡាញ់អំណាចហើយបើលោកស្រឡាញ់អំណាចអញ្ចឹងគឺលោកការពារគ្រប់បែបយ៉ាងយកពាក្យនៃការដែលខ្លួនថាការពីសមិទ្ធផលសន្តិភាពទោះបីក្នុងតម្លៃណាក៏ដោយក៏លោកចំណាយសម្រាប់មនុស្សមិនស្ដាយទេប៉ុន្តែសន្តិភាពហ្នឹងយើងស្រឡាញ់ទាំងអស់គ្នាមិនណាមិនស្រឡាញ់ទេប៉ុន្តែយើងដែលចង់ឲ្យមានការដោះស្រាយហ្នឹងមិនឲ្យយកបរទេសមិនឲ្យធ្វើសកម្មភាពណាមួយដែលវាប្រឆាំងរដ្ឋធម្មនុញ្ញយើងទេយើងធ្វើអីទៅតាមតែរដ្ឋធម្មនុញ្ញនឹងទៅចិត្តចតបំពេញគេដោយគ្មានហេតុមានផលដោយអាត្មាបានលើកអំពីការចតប្រកាន់លោកកឹមសុខាចតប្រកាន់លោកសំរងស៊ីប្លន់ដីទីកាប់បំផ្លាញព្រៃឈើធ្វើទុកបុកម្នេញដល់ប្រជាប្រដ្ឋខ្លួនឯងជាដើមទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងគឺយើងមិនចង់ឲ្យវាមានអាកើតអញ្ចឹងឯងចង់ឲ្យមានដំណោះស្រាយរឿងខ្មែរនិងខ្មែរហ្នឹងដើម្បីនឹងធ្វើដំណើរស្ថាបនាកសាងប្រទេសជាតិតទៅទៀតដូចនេះខ្ញុំកណាត់មកភាពលើកប៉ុណ្ណេះនេះដោយសារថា2ខែកន្លងមកហើយនេះអត់បានឡាយអីច្រើនទេណាក្រុមថាបានកិនបញ្ញាសុខភាពវាអត់តន់ជាស្រួលបួលម្ល៉េះហើយក្រុមតែបានចូលរួមគំនិតយោបល់តិចតួចនិយាយពីនេះបន្តិចនិយាយពីនោះបន្តិចទៅប៉ុណ្ណឹងដើម្បីកុំឲ្យបាត់មុខនៅក្នុងប្រព័ន្ធអនឡាញទៅប៉ុណ្ណឹងទេពួកតាមការពិតទៅមិនត្រូវនឹងឡាយផងដោយសារមកបញ្ហាសុខភាពនិយាយច្រើនទៅប្រឹងទៅវាឈឺកនឡើងវិញណាហើយអញ្ចឹងអត់ហ៊ានប្រឹងខ្លាំងទេហើយកាលឡាយហ្នឹងគ្រាន់ថាកុំឲ្យវាបាត់មុខនៅក្នុងអនឡាញទេប៉ុណ្ណឹងទេព្រោះអញ្ចឹងកុំឲ្យគេថាលោកតាហ្នឹងធ្លាប់តែឃើញនិយាយស្រុកទេអីខ្លះខ្លះអញ្ចឹងស្អាតតែបាត់មុខទៅមិនដឹងទៅណាទៅណាហើយប្រហែលជាស្លាប់បាត់ទៅដឹងឬក៏តនាបាត់ទៅដឹងចឹងបានន័យថាអត់តន់ស្លាប់ទេព្រោះអត់តនាទេចឹងគឺនៅតែជួបញោមញាតនឹងដដែលដូច្នេះគឺថានៅពេលដែលមានសុខភាពល្អឡើងវិញខ្ញុំក៏ណាត់ណាភាពនឹងបន្តលើកឡើងនៅអំពីទស្សនៈសង្គមទស្សនៈជាតិនឹងគឺថាជាបន្តបន្តទៀតព្រោះប៉ុន្តែឥឡូវនេះ
ពីមួយថ្ងៃម្ដងហ្នឹងគឺតែចង់លើកទស្សនៈម្ដងម្ដងយ៉ាងដែរប៉ុន្តែដើម្បីកុំឲ្យបាត់មុខតែប៉ុណ្ណឹងទេពុទ្ធសូមអរប្រគុណនិងអរគុណសូមជូនពរសុខភាពល្អសំណាងល្អដល់អ្នកសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា